យកដែកយកមកដាក់ជាមួយនឹងបង្គោលភ្លើងហ៎ប៉ះពាល់ជាមួយបង្គោលភ្លើងខ្ញុំនេះអគិសនីឆក់ងាប់ទៅស្លាប់ទៅយ៉ាងម៉េចទី2មើលអក្សរជាតិយើងគេសរសេរហ៎អក្សរគេយើងសរសេរអក្សរធំមួយចូលវាមិនមិនបែរសរសេរអក្សរធំមួយដល់អក្សរជាតិយើងមិនក៏តូចមែនអើអឺពណ៌ខៀវសម្រាប់បន្លាយញញួរប្រជាពលរដ្ឋដូចគ្នាអឺខៀវសម្រាប់បន្លាយហើយអានេះសម្រាប់ អឺរុះរើសម្រាប់អីទាំងអស់អញ្ចឹងសូមជំរាបប្រាប់ទាំងអស់គ្នាថាប្រជាពលរដ្ឋថាអាវនេះមិនមែនយកទៅគម្រាមកំហែងប្រជាពលរដ្ឋអត់មានអីទេធ្វើបំរើប្រជាពលរដ្ឋដូចអញ្ចឹងមើលផ្លាកអញ្ចឹងហ៎មើលផ្លាកនឹងអត់មានអក្សរជាតិយើងផងអត់មានអក្សរជាតិយើងផងគេដាក់ស្រេចតែចិត្តអស់ហើយពីមួយកន្លែងទៅមួយកន្លែងនៅដដែលដដែលប្រាប់អត់ស្ដាប់អត់អីឥឡូវមានតែកាត់ចោលហ៎អញ្ចឹងសូមអំពាវនាវឲ្យតែពាវនាវទៀតកុំឲ្យអ្នកណាយកអាវនេះបោះទៅយកទៅគម្រាមកំហែងគេ គម្រាមកំហែងដើរធ្វើបាបគេដើរអ្នកស្រុកបាបធ្វើបាបឯងគុំឲ្យទាំងអស់សោះអញ្ចឹងសូមអាវនេះអាវប្រជាពលរដ្ឋនេះសម្អាតផ្ទះផ្ទះផ្លូវបលាយខ្ញុំបានន័យថាស្អាតបលាយផ្ទះមុខផ្ទះយើងទាំងអស់គ្នាធ្វើឲ្យស្អាតទាំងអស់គ្នាអញ្ចឹងយើងធ្វើហ្នឹងធ្វើសម្រាប់ប្រជាពលរដ្ឋសូមបកមកមុខហ៎ទាំងអស់នេះសូមបងប្អូនទាំងអស់នេះអត់មានអ្នកណាមួយយកទៅប្រើគម្រាមកំហែងយកអាវនឹងយកទៅប្រើអីណាធ្វើបាបអ្នកស្រុកអ្នកភូមិគឺអត់ទេធ្វើសម្រាប់អញ្ចឹងមើលមើលមើលមានផ្លូវណាដើររួចយកអក្សរជាតិ អត់មានអក្សរជាតិអីមិនតិចសោះណាអត់មានអក្សរជាតិអីយកមិនតិចឲ្យដើរដាក់តែអញ្ចឹងទាំងអស់ទេអក្សរជាតិយើងតែយើងថ្ងៃណាយើងព្រោះគ្នាលើកតម្កើងថ្ងៃណាដែលយើងត្រូវលើកតម្កើងអក្សរជាតិយើងអត់មានផងអញ្ចឹងដល់ចូលរួមទាំងអស់គ្នាជាតិនឹងជាតិរបស់យើងអត់មានជាតិពីណាទេជាតិជាតិរបស់យើងគេថាសរសាសរលាយជាតិរលំអាហ្នឹងវាអញ្ចឹងហ៎អាហ្នឹងវាអញ្ចឹងទេវាកាត់អញ្ចឹងវាអស់អាលីងហ្មងវាអស់អាលីងហ្មងអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំត្រូវកាត់ចោលទាំងអស់ អ្នកណាដែលអត់លើកអក្សរជាតិខ្ញុំទៅរើចោលទាំងអស់យូរយូរអក្សរជាតិអីយកពួកវាយកទៅលេងសើចអស់ហើយយកអក្សរបរទេសស្រែកតែវាដាក់ចង់ឲ្យផ្ដេកផ្ដួលចង់ប្រឈោតដូចវាជ្រុលពេកហើយយកអក្សរជាតិមួយទាំងមូលយកមកលេងសើចអត់ចេះគោរពគ្នាអាអីទៅស្រុកគេម្ដងម្ដងខ្លាចឡើងញ័រជើងស្រុកគេស្រុកអីព្រោះចុះស្រុកខ្មែរហ្នឹងមិនបានជួយលើកតម្កើងគ្នាមិនមិនមកគោរពច្បាប់ស្រុកខ្មែរមកមានពីណាធ្វើអីគេអបអសាទរអោយមករកស៊ីហើយ មកអភិវឌ្ឍហើយប៉ុន្តែអត់មកអត់ចេះគ្រប់គ្នាសោះអញ្ចឹងងាប់ហើយហ៎អត់ចេះគ្រប់គ្នាសោះអញ្ចឹងហើយមួយទៀតសូមឲ្យម្ចាស់ផ្ទះជួយតែជួលអីបរទេសហ្នឹងជួយមកមើលផងកុំឲ្យវាធ្វើអីស្រេចតែចិត្តពេកមើលបងបងម្ចាស់ផ្ទះអត់ជួយមកមើលស្រេចតែដល់ខែមកយកលុយដល់ខែមកយកលុយព្រោះអត់ជួយមកមើលផងអាការរៀបចំតុបតែងផ្ទះយើងអីផ្ទះយើងនឹងធ្វើមិនទៅដល់អញ្ចឹងដល់មកជួយមើលមើលតែអត់ជួយមើលខ្ញុំនិយាយគ្នាហើយនៅមើលមួយទៀតនៅលើកំហប់លូខ្ញុំបើចង់ឲ្យឈប់ឲ្យលិចទៅព្រៃព្រៃទៀហ្នឹងឯង ផ្លូវសពគេហៅសពវៀតណាមសពវៀតណាមកាទៀវមួយទៀតគេហៅកាទៀវកន្លែងកាទៀវបូរ៉ាហើយជាប់ជាមួយនឹងផ្លូវឈ្នះឈ្នះអូផ្លូវជាតិលេខ4ព្រោះផ្លូវនេះធំហ่ะផ្លូវសហព័ន្ធនេះធំហ่ะសហព័ន្ធរុស្ស៊ីផ្លូវជាតិផ្លូវសហព័ន្ធរុស្ស៊ីផ្លូវនេះធំហ่ะរំដោះតាំងពីកបោតាំងពីតពាំងកសាំងចោមចៅបីមកទៅអប្រជាពលរដ្ឋមកតាមហ្នឹងហើយឥឡូវផ្លូវណាក៏ដោយក៏ផ្លូវជាសារៈសំខាន់របស់ចរាចរណ៍របស់ប្រជាពលរដ្ឋយើងដែរផ្លូវណាក៏ដោយណែនហើយមនុស្សប្រជាពលរដ្ឋកើនច្រើនណាស់យានយន្តកើនច្រើនណាស់ហើយបើយើងមួយមួយរំលោភយកអស់ហើយរួចដល់ទឹកលិចចេះតែលូចេះតែស្រេក អើយបើអត់បើកកម្របលូឲ្យគ្នាផងទៅបូមមិនកើតនៅកន្លែងនេះខាងមន្ទីរសាធារណការលោកយកមកឡាន3 4គ្រឿងបូមមកណាកដាលអាគៀនគៀនបិទអស់ហើយបិទទៅលើកម្របលូរំលោភលើអស់ហើយមិនដឹងនៅណាកម្របលូនៅណាអីនៅណាចេះតែធ្វើប៉ាតណាប៉ាតណីមើលឥឡូវយើងរួមគ្នាធ្វើមើលខ្ញុំជឿថាប្រជាពលរដ្ឋយើងចូលរួមយើងធ្វើបានណាពាក្យខ្មែរមួយគេថាយើងរួមគ្នាធ្វើបានអត់មានអីត្រូវពិបាកទេអត់ឲ្យមានអស់លុយច្រើនទៀតហ៎ពួកខ្ញុំអស់តែបបរអស់តែកាទៀវ ធ្វើរួមគ្នាធ្វើបានបាត់អត់មានអីទៅទៅពិបាកទេខ្ញុំធ្វើខ្ញុំជំនះថ្ងៃនេះខ្ញុំធ្វើលើគោកអានៅក្នុងទឹកគូខ្ញុំវាយអាចាក់សាបចូលក្នុងទឹកគូខ្ញុំវាយអាលើគោកគឺខ្ញុំវាយបន្តិចទៀតតិចទៀតអាលើអាកាសនោះអាដាក់អសចឹងចឹងកាត់ឡើយដល់ម៉ោងឥឡូវគេយកអសជាតិយើងទាំងមូលគេយកមកដាក់ធ្វើចតេចតុងចឹងមិនដឹងមើលយ៉ាងម៉េចអីយ៉ាងម៉េចឯងស្រែកទាំងក្បាលចិត្តទេហ៎អញ្ចឹងសូមឲ្យប្រជាពលរដ្ឋចូលរួមជាមួយពិសេសម្ចាស់ផ្ទះដែលជួលឲ្យជនបរទេស សូមអាសាមកមើលផងកុំឲ្យបរទេសធ្វើអីស្រែកតែចិត្តចឹងស្រុកយើងជាតិយើងបើអត់យើងមួយមួយអត់ជួយមកមើលខុសត្រូវផងណាទុកឲ្យអ្នកណាមើលដល់រួមគ្នាទាំងអស់គ្នាប្រជាពលរដ្ឋយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នានិយាយពាក្យទាំងអស់គ្នារួមគ្នាទាំងអស់គ្នាមកមើលមកមើលមកមើលចឹងមើលមើលមកដាក់ឲ្យអំពាវនាវមួយទៀតអ្នកបោះមិនដឹងថាអ្នកបោះពុំធ្វើរងពុំរងអីហ្នឹងសូមឲ្យមេត្តាយ៉ាងម៉េចមុននឹងបោះមើលអសរចឹងអសរជាតិយើងយ៉ាងម៉េចអីយ៉ាងម៉េច ហើយអានេះមើលពេទ្យឃើញមើលពេទ្យអានេះពេទ្យពេទ្យអីមកធ្វើចដេចដងចឹងហ៎ពេទ្យអីមានចដេចដងចឹងអត់មានទេហើយជាប់ជាមួយនឹងបកគោភ្លើងខ្សែភ្លើងទៀតមើលខ្សែភ្លើង ហ៎អាឆេះច្រើនអីច្រើនដោយសាររឿងអញ្ចឹងហ៎ពេទ្យស្អីបងអញ្ចឹងហ៎ពេទ្យស្អីមកទាញយើងធ្វើអញ្ចឹងអញ្ចឹងហ៎មកធ្វើស្អីនេះផ្លាកស្អីនឹងផ្លាកពេទ្យអីមកធ្វើអញ្ចឹងពេទ្យយើងសុខាភិបាលគេមានអឺរូបដូចជាពោះឬក៏ស្អីទេអាហ្នឹងគេយកអាហ្នឹងយកមកបញ្ជាក់មិនមែននេះនេះទេព្រោះអានេះត្រូវសេអក្សរជាតិយើងមើលមើលអស់ហឹមអាមួយនេះចឹងទៀតទេទីមួយខ្ញុំមិនបាច់មើលអីទេយកដែកយកមកដាក់ជាមួយនឹងបង្គោលភ្លើងហ៎ប៉ះពាល់ជាមួយបង្គោលភ្លើងខ្ញុំនេះអគិសនីឆក់ងាប់ទៅស្លាប់ទៅយ៉ាងម៉េចទី2មើលអក្សរជាតិយើងគេសរសេរមីទាញចិនឡានឡានចកចៅហ៎អក្សរគេយើងអក្សរអក្សរធំមួយចូលវាមិនមិនបែរអក្សរអក្សរធំមួយដល់អក្សរជាតិយើងមិនក៏តូចមែនមើលមិនចង់ឃើញផងគេហៅធ្វើធ្វើឲ្យទៅរួចតែពីរដៃដល់យើងទាំងអស់គ្នាទេប្រជាពលរដ្ឋទាំងអស់គ្នាទាំងអស់គ្នាទាំងអស់គ្នាដល់រួមគ្នាបានធ្វើទប់ជាមួយនឹងពួកខូចខូចចឹងសជាតិយើងមើលមានទេមកផ្ទាំងមកមានអីអត់មានអីអាលីងមកស្អីគាត់មានទេមើលចឹងចឹងអសជាតិយើងធ្វើមិនទៅអស់អាលីងហើយហ្នឹងព្យាបាលជំងឺទូទៅមើលអសជាតិយើងហើយ logo ក៏អត់មានដែរឃើញអញ្ចឹងថ្ងៃនេះធ្វើលើមេឃម្ដងអាដាក់នៅលើមេឃក៏កាត់ចោលដែរអត់មានទុកទេវិញមើលលើមេឃហើយមើលទៅធ្វើចង់ប៉ះពាល់អសមើលយ៉ាងម៉េចទៅឃើញមើលគេអសជាតិយើងអញ្ចឹងឲ្យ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 ដាក់ជាមួយលោកគ្រូជំរាបជាមួយលោកគ្រូទៀតដល់លោកគ្រូទួយទៀត បាទជំរាបសួរដោយសារករណីបន្ទប់ពិគ្រោះព្យាបាលជំងឺនេះគាត់មានច្បាប់អនុញ្ញាតត្រឹមត្រូវក៏ប៉ុន្តែអ្វីដែលជាការខុសឆ្គងចំពោះការណែនាំលេខ029របស់ក្រសួងសុខាភិបាលគឺយើងបានណែនាំឲ្យផ្លាកសញ្ញានេះគឺយើងដាក់ទាំងផ្លាកសញ្ញាទាំង logo គឺតាមទំហំនៃឈ្មោះរបស់គ្រូពេទ្យប៉ុន្តែឥឡូវនេះគាត់ដាក់ខុសហើយអក្សរអក្សរជាតិយើងគឺអក្សរធំធំនៅខាងលើអានេះវាទៅជាអក្សរខ្មែរជាតិរបស់យើងនៅក្រោមហើយអក្សរបរទេស បាទធំធំហួសប្រមាណហួសហ្វុងដែលការកំណត់នឹងការណែនាំរបស់ក្រសួងសុខាភិបាលបាទដាក់បញ្ឈរទាំងការណែនាំប៉ុន្តែទីតាំងនេះគឺមានច្បាប់ត្រឹមត្រូវបាទប៉ុន្តែខុសពីការណែនាំហើយយើងនឹង មែនទេមែនទេមែនទេ ការដកអាជ្ញាប័ណ្ណរបស់គាត់បន្ទាប់ពីយើងបានធ្វើកំណត់ហេតុណែនាំសារជាថ្មីម្ដងទៀតបាទកាលណាខុសគឺសូមដកសូមបិទទីតាំងនឹងតែម្ដង អរគុណច្រើនហ្នឹងខុសបិទទីតាំងមក បាទបិទទីបាទ logo នេះជា logo សង្គ្រោះរបស់ក្រសួងស្ថាប័នប៉ុន្តែបន្ទប់ពិគ្រោះព្យាបាលជំងឺគឺក៏អាចត្រូវដាក់ logo នេះទេគឺយើងមានស្លាកសញ្ញាដែលមានច្បាប់សញ្ញាដោយនៅនេះគឺលោកអាបាលជាអ្នកសញ្ញាបន្ទប់ពិគ្រោះហើយសូមឲ្យដាក់ឈ្មោះរបស់គ្រូពេទ្យ បាទ តាមសេចក្តីណែនាំគឺដាក់ឈ្មោះរបស់គ្រូពេទ្យហើយអក្សរជាតិនេះគឺធំបាទ អានេះគេឲ្យដាក់នៅចំកណ្ដាលឬដាក់ទៅជំនាញលោកគ្រូ អានេះចំហៀង ដាក់ទៅចំហៀង តែអត់ប្រើ logo ហ្នឹងទេ ដឹងទេ បាទ យកអា logo របស់គ្រូពេទ្យនេះ អត់ទេយើងប្រើតែលេខបូកដូចខាងក្នុង ណូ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  បាទគឺជា logo មួយតែ អរគុណច្រើនណាស់លោកគ្រូអរគុណច្រើនលោកគ្រូជួយមែនទេ បាទ ជួយប្រាប់មកច្អល់ប្រាប់អាណាមានច្បាប់អាណាអត់ច្បាប់ អ្វីដែល ខុសយ៉ាងម៉េចលោកគ្រូប្រាប់ឲ្យខ្ញុំ ចង់ឲ្យបានទៅតាមសេចក្តីណែនាំលេខ029របស់ក្រសួងសុខាភិបាល បាទអរគុណលោកគ្រូអរគុណច្រើន តាមគ្រូហ្នឹងឲ្យសូមពៀវនាវជាជាម្ដងហើយម្ដងទៀតហើយគឺសម្រាប់អ្នកដែលប្រកបមុខរបរវិជ្ជាជីវៈសុខាភិបាលឯកជនបាទព្រោះសាធារណៈលោកឯកឧត្តមរដ្ឋមន្ត្រីលោកបានបណ្ដុះបណ្ដាលរៀនរាល់សប្តាហ៍ទូទាំងប្រទេសលោកយល់លោកចេះច្រើនហើយគាត់ខំចំណាយពេលវេលាឥឡូវនេះយើងនៅសល់តែសេវាសុខាភិបាលឯកជនទេដែលលោកអត់ទាន់បានអឺជួបធៀបប៉ុន្តែអរគុណណាស់ដោយ អរគុណ លោក ច្រើនបាទ អាបានតែខំជាយាមទី1ថ្ងៃមុនខ្ញុំមើល page របស់យើងឃើញសម្អាតអនាម័យអាឡ័យហ្នឹងជាជំរកសំខាន់សម្រាប់កម្ចាត់មូសខ្លាបាទព្រោះឥឡូវនេះយើងរីករាលដាលជំងឺមូសខ្លាថែមដល់កូនខ្ញុំក៏កើតដែរ ហើយវាយអូកូនគ្រូពេទ្យកើតមូសខ្លាដែរ អញ្ចឹងដោយសារយើងត្រូវតែសម្អាត សំបីតែមូស បាទ ក៏យុទ្ធអកអត់មានប្រកាន់ថាកូនគ្រូពេទ្យអត់មាន បាទ អត់មាន អញ្ចឹង អត់មានខំទេ បាទសដូពរទាំងអស់គ្នាឲ្យធ្វើម៉េចសម្អាតបរិស្ថានឲ្យបានល្អបាទហើយយើងនឹងដាក់ពេទ្យឲ្យបានទៀងទាត់មួយឆ្នាំពីរដងបាទ អរគុណច្រើនលោកគ្រូ